នេះគឺជា vlog ដែលពូបានទៅកម្មវិធី Cosmi យមិញនៅ Eon 2ហើយ vlog នេះផងដែរគឺជា vlog របស់ពុណិតប៉ុន្តែអត់មានវត្តមានពុណិតទេគឺពុណិតយមិញដើរតួជាកាមេរ៉ាសុទ្ធតែម្ដងហើយនេះជាសកម្មភាពមុនចេញតាពីផ្ទះទៅមួយដោយសពមួយដងអញ្ចឹងរៀបចេញតាក៏ត្រូវតែលាបជាមួយនឹងលេទឹកអស្គីន7មួយសិនដើម្បីបង្កើនភាពជឿជាក់ហើយលក្ខណៈពិសេសគឺថាលាបតលអត់ប្លាក់អាយហើយអីយ៉ាលោយផៃកាមួយផពូមួយសាច់លេទេណានិយាយថាលាបទៅលើខ្លួនលាបទៅលើក្អែទូបានទាំងអស់សំខាន់គឺអត់ប្លាក់អាណាហើយបើនិយាយខ្លងវិញអូឆាក់មានត្រូវហ្មងវាវ៉ាវអត់ប្លាក់អាទេអត់ sorry ឯងផ្លេចឆាតចូលផេកទៀនសម្រាប់ថែមមួយឌីកំពុងមានប្រមូសិនចែកណៃគ្រីមមកអូយណៃគ្រីមនោះល្អខ្លាំងហ្មងវិញមែនអូយមែនបងអូនលេទាំងអស់នេះណាវាទៅស្បែកយើងភ្លឺលោងហើយការពារកម្ដៅថ្ងៃហើយខ្លួនវិញញាក់ឯដល់មកហើយកូកូហើយយកអាពីនេះគឺដាក់តាមឡានយកទៅលាបនៅអ៊ីអនទៀតហើយពូចេញទៅគឺពូទៅយកសនីជាមួយនឹងចេនីយកក្មួយមុននឹងទៅដល់ផ្ទះសនីចូលលេងហ្គេមជាមួយពូយករង្វាន់ពី Skin 7ងាយងាយខ្លាំងមែនគឺពូរើសចំនួន7នាក់សំណួរសួរថា Night Cream Skin 7ផលិតនៅប្រទេសណាហើយមានអត្ថប្រយោជន៍អ្វីខ្លះអញ្ចឹងសម្រាប់ក្មួយដែលចូលលេងហ្គេមនេះគឺឆ្លើយនឹងសំណួររបស់ពូបន្ទាប់មកគឺ Share វីដេអូនេះទៅពូឲ្យឈ្នះហើយពូនឹងរើសចំនួន7នាក់បន្ទាប់ពីពូផុសវីដេអូនេះបាន3ថ្ងៃវ៉ាវសនី Cute Girl ចេញមកហើយហេឡូអូនដាក់ញ៉ាំទៅណាស្ងវីយ៉ាងស្ងវីយ៉ាងហេឡូកូនហេឡូមកសុំប្រមូសិនវីយ៉ាងមានអីខ្លះប្រមូសិន1 2 3អ្នកអរគុណអាចតែងរហូតបានទៅដល់ថ្ងៃទីមិនបងថ្ងៃទី4ថ្ងៃទី4អ្នកទាំងអស់គ្នាប្រមូសិនលេខ1ចុះ1ដុល្លារលេខ2ចុះ2ដុល្លារលេខ3ចុះ3ដុល្លារនិយាយតែរាល់កម្មវិធីម្ដងគឺពូដូចតាក់ស៊ីយ៉ាងក្មួយដើរប្រម៉ែប្រមូតាមផ្ទះហើយចេញវិផ្ទះសេនីមកឥឡូវមកដល់ផ្ទះចេនីម្ដងហើយពុំខានចេនីអត់ឡើងទេណាកូនចេនីរត់ឡើងឡានមុនបាត់ហេតុអ្វីក៏ឡើងឡានផលិតអត់មានការអនុញ្ញាតអញ្ចឹងអូអូលីបណ្ដោយសែតបាត់អូលីបាត់ណាចាប់ហើយអូលូហើយអូវ៉ាវសម្រាប់អីកាគឺថាខ្ជូតខ្លាំងមែនតើមួយមួយឥឡូវពូបានមកដល់ផ្សារអ៊ីអន2ហើយគាត់អាចជិះពីផ្ទះពូទៅដល់អ៊ីអន2ឡើង2ម៉ោងកន្លះនិយាយទៅស្ទះផ្លូវខ្លាំងមែនតើពូទៅដល់បានមួយផ្លាត់ក៏មានតារាថៃទៅដល់ដែរហើយតារាថៃនេះគឺពូនិយាយស្មោះត្រង់ទៅគឺពូអត់ស្គាល់គាត់ទេពូគាត់តែឃើញគាត់ស្អាតហើយថតគាត់ទៅអឺបើតាមពូដឹងគេប្រាប់ថាគាត់ជាតារាជើងចាស់អញ្ចឹងណាតែពូអត់ដែរមើងថៃទេអញ្ចឹងមិនពូអត់ស្គាល់គាត់សូមស្វាគមន៍កម្មដលរបស់កញ្ញាQuan Usamani Song Swako Ka cha thot mu tuk chi anusavari chmuoy nang ពូបានចូលមកខាងក្នុងមកក៏ជួបជាមួយនឹងលីកាហើយឥឡូវនេះកានឹងកាបានជួបគ្នាឲ្យដឹងថានិយាយតាមដំណាគេទេគឺដៃជំនាញជាងខាងមែនតើសម្រាប់ការតាំងពិព័រណ៍នេះផងដែរគឺរៀបចំឡើងដោយ Cosmi គេធ្វើចំនួន5ថ្ងៃតែ3ថ្ងៃដំបូងថ្ងៃសៅរ៍1ថ្ងៃមួយថ្ងៃ2គេរៀបចំនៅ Eon 2ហើយថ្ងៃ3ថ្ងៃ4គឺគេធ្វើឡើងនៅជីបម៉ុង271ការសរសើរដល់ Cosmi ខ្លាំងមែនតើដែលគាត់បានលើកស្ទួយស៊ីក្លូខ្មែររបស់យើងហើយនៅកន្លែងតាំងពិព័រណ៍ហ្នឹងក៏មានផលិតផលរបស់ពិសីដូចជាផ្កាហើយនៅផលិតផលវីយ៉ាងរបស់សាលហេនសេនីផងដែរហើយការតាំងពិព័រណ៍នេះគឺមានប្រម៉ូសិនពិសេសជាច្រើនអញ្ចឹងមួយទាំងអស់គ្នារត់រាន់ឡើងដោយសារតាគេតាំងតែ5ថ្ងៃទេប្រយ័ត្នតិចអត់ទាន់គេអ្នកក្លបលេងទៅយំក្លបមែនយំក្លបទីក្រុងក្លបអណាបាក្លបបាញោមឯងអត់ទុនយំលឲ្យទៅមុនអ្នកលោកលុយយើងទៅតែកាប់លើអ្នកឲ្យជួយឆ្លាតទីស្រាប់
ងសំដីតែសម្រាប់ពណ៌ឆ្លែកជើងខ្លៃណៃខ្លៃណាទ្រុងកាយដៃត្រូវដៃសូមក្រុមជុំព្រឹកសម្រាប់ស្លេបាយបាយបាយបងបាយបាយបាយអូនបាយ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 មានអូនឯងទៅមួយពូណាឯស្ដាងសរសៃក្រហមជាប់ឯជ្រុយឈុត35ដុល្លារនេះបងប្អូនគឺជាឈុតដែលព្យាបាលស្បែកជាខូចដោយសារប្រាសិទ្ធផលខុសឈុតនេះគឺកំពុងទទួលការលក់ខ្លាំងមែនតើបងប្អូនដែលយកទៅប្រើគឺទៅសើគ្រប់គ្នាមកបងប្អូនមើលទៅ feedback អ្នកដែលគាត់ប្រើប្រាស់ហើយក៏ដឹងដែរថាឈុតព្យាបាលមុខនេះប្រកែខ្លាំងបងប្អូនយកទៅប្រើតែមួយទឹកគឺធានាថាបានផលហើយបើមិនជាអត់បានផលទេឯកាធានាសងលុយជូនវិញមកហើយផលដែលឯកាជឿជាក់ខ្លាំងហ្នឹងគឺដោយសារគ្រប់ផលិតផល Skin 7គឺឯកាជាអ្នកតេស្តផ្ទាល់តើមានបញ្ហាមុខខូចដោយសារប្រើផលិតផលខុសហ្នឹងណានៅចាំអីទៀតតោះឆាតចូលភ័យឥឡូវនេះដោយសារតែប្រម៉ូសិននេះគឺមានចំនួនកំណត់